Saret Kasekam Som Swakum. Ngày nay, bằng hang ông Pi Sakam a peep mui chim noon. Ngày nay, bài sa miên a tay chun kuat kamang a tone pratia the toy of purpuit, nam bay, yog tay, nam dog. Ngày nay, Knyom chimuin a grosa, bak knyom, ban, bak yog cone. Pratia the toy of purp, a knyom ban sam ruit, ne? Bong on, like young man Sam Ruth, and bay, dot your pina, I'll take a chun. Bang, junk, you dumped that, dumped that room, Roy Piroy, they sang him bump some beer with your eye. Let bump on penny, nail all or the sun by bump on tracker, put the tail to your purr, put your pond, add the net to numb young man, come in, put your pond, put my lane, put your sleigh. I put a young man charging cake, put your pond, bump on, I put my pin the jump some rap. ជាពលរដ្ឋក៏យកទៅដាំដុះបាទនេះល្អបងប្អូនបាទនេះគាត់គ្រួសារខ្ញុំកំពុងតែដើរដកនៅកូនទៀងទុយក្រពើដែលបានសាំហើយណាសុខភាពល្អល្អផ្ញើទៅឲ្យមួយអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនតែងតែគ្រប់គ្រងនៅវិស័យកសិកម្មហើយក៏តែងតែបញ្ជាទិញនៅប្រទៀងទុយក្រពើរហូតបាទ ហើយនេះបងប្អូននេះឃើញវាល្អហើយបាទយើងដូរដាក់ផើងថ្មហ្នឹងថាធ្វើឲ្យសុខភាពវាល្អនេះខ្ញុំគួរសារខ្ញុំបានដកហើយយកមកដកផ្ទះហើយចាប់ដើមវិចខ្ចប់ឲ្យមួយបាទឲ្យមួយក៏តកំងមក 2 កំពុងចាំបាទនេះគឺយើងមានទ្រព្យយ៉ាងប្រុងប្រយ័ត្នដើម្បីកុំឲ្យវាជាប់ឲ្យវាអីដើម្បីយកឲ្យមួយទៅគាត់ដាំទៅមានសុខភាពល្អអត់ឲ្យអន់ទេបាទអញ្ចឹងការវិចខ្ចប់គឺមានការប្រុងប្រយ័ត្នហើយពេលដែលបងប្អូនយកទៅមានការបាក់ដៃឬក៏យ៉ាងម៉េចហើយយ៉ាងណាគឺខ្ញុំអាចដូរជូនពុកម៉ែបងប្អូនវិញបាទអ្នកគ្នាយើងរៀបចំយ៉ាងប្រណិត បាទគេចាំយ៉ាងប៉ុណ្ណឹងអូខេមើលបងប្អូនអ្នកវិញហ្នឹងយ៉ាបាទគេបានមួយទៀតហើយប្រយ័ត្នប្រយែងប្រយ័ត្នបាទអូខេហ្វីនីសមួយទៀតហើយបាទអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូនេះបាទហើយពុកម៉ែបងប្អូនកុំភ្លេចជួយ Subscribe និងแชร์នៅវីដេអូនេះមួយផងបាទដើម្បីទទួលនៅវីដេអូក្រោយៗជម្រាបលាបាយបាយ